សាក្រមតឡាការមជ្ឈត្តការអន្តរជាតិកាលពីឆ្នាំ2016បានកាត់សេចក្តីឲ្យហ្វីលីពីនឈ្នះលើករណីសមុទ្រចិនខាងត្បូងគឺនៅភាគខាងលិចនៃសមុទ្រហ្វីលីពីនដែលតឡាការនេះថាជាដែនអធិបតេយ្យរបស់ហ្វីលីពីនសេចក្តីសម្រេចរបស់តឡាការអន្តរជាតិនេះថាជាស្នាដៃរបស់អតីតប្រធានាធិបតីបានីណូអាគីណូជាដើមបណ្ដឹងបានប្តឹងចិនករណីឈ្លានពានដែនទឹកហ្វីលីពីនប្រជាជនហ្វីលីពីនរីករាយនិងសាទរជាខ្លាំងដែលហ្វីលីពីនទទួលបានសិទ្ធិច្បាស់លាស់ជាម្ចាស់ដែនទឹកនៅទីនោះប៉ុន្តែមិនយូរប៉ុន្មានផងនៅពេលដែលលោកឌូតាតេឡើងកាន់តំណែងជាប្រធានាធិបតីបានធ្វើប្រងើយកន្តើយហាក់មិនខ្ចីយកសារក្រមនេះបន្លាចចិនសោះលោកបានឡើងយន្តហោះទៅជួបលោកប្រធានាធិបតីចិនស៊ីជីនផីងនៅពេលដែលលោកត្រឡប់មកវិញឌូតាតេមានមោទនភាពដោយសារតែចិនផ្ដល់ជំនួយប្រាក់កម្ចីឥតការប្រាក់ដល់ទៅ500លានដុល្លារជាមួយនឹងការសន្យាពីចិនដែលថានឹងនាំអ្នកវិនិយោគទុនចិនមកដាក់ទុននៅប្រទេសហ្វីលីពីនរាប់ពាន់លានដុល្លារទៀតនៅគ្រានោះហើយដែលចិនប្រាប់មេដឹកនាំហ្វីលីពីនរូបនេះថាសន្តិភាពតំបន់នឹងនាំមកនូវការអភិវឌ្ឍដល់ប្រទេសហ្វីលីពីនដោយមើលឃើញដូចនេះលោកឌូតាតេក៏ចាប់វាប្រហារអាមេរិកជាខ្លាំងហើយជាពិសេសវាប្រហារទៅលើលោកបារ៉ាក់អូបាម៉ាដែលជាប្រធានាធិបតីអាមេរិកនៅពេលនោះមិនបានប៉ុន្មានថ្ងៃផងគឺបន្ទាប់ពីវិលពីប្រទេសចិនលោកឌូតាតេក៏បញ្ជាឲ្យបិទការធ្វើសមយុទ្ធយោធាជាមួយអាមេរិកគឺនៅពេលនោះហើយដែលគេមើលឃើញថាទំនាក់ទំនងរវាងលោកស៊ីនិងលោកឌូតាតេគឺកាន់តែស្និទ្ធស្នាលឡើងស្និទ្ធស្នាលឡើងធ្វើឲ្យអ្នកនយោបាយក្រុមប្រជាមានការព្រួយបារម្ភអំពីគុណតម្លៃនៃសាក្រមតឡាការមជ្ឈត្តការអន្តរជាតិថានឹងគ្មាននៃអ្វីឡើយដោយមើលឃើញដូចនេះប្រជាជនហ្វីលីពីនដែលបារម្ភខ្លាចដែនទឹករបូតទៅចិនក៏ចាប់ផ្ដើមព្រួយបារម្ភអំពីភាពជាមេដឹកនាំរបស់លោកឌូតាតេអតីតកាលពិតជាឆ្លុះបញ្ចាំងពីបច្ចុប្បន្នភាពសកម្មភាពរបស់លោកឌូតាតេដែលបានស្ដែងចេញពីស្មារតីការការពារឬការទប់ស្កាត់ឥទ្ធិពលចិនការពារអតីតកាលបានកំពុងប្រែក្លាយជាការពិតហើយនៅពេលនេះគឺតាមរយៈសារចុងក្រោយរបស់លោកឌូតាតេកាលពីថ្ងៃទី22កក្កដាដែលថាយើងអនុញ្ញាតឲ្យទូកចិនចូលនេសាទគឺដើម្បីទប់ស្កាត់រលកសង្គ្រាមបរិះខាងហ្វីលីពីនរុកនេះបានឆ្លើយតបនឹងរូបភាពបែបនេះថាវានៅតែជារបស់យើងប៉ុន្តែរុកខ្ញុំការពារកិច្ចព្រមព្រៀងជាមួយនឹងលោកស៊ីជីងភីងដែលអនុញ្ញាតឲ្យប្រជានេសាទចិនអាចធ្វើការនេសាទនៅលើតំបន់នោះបាននិងមិនរំលោភរដ្ឋធម្មនុញ្ញទេក្នុងសេចក្តីថ្លែងការណ៍ពីថ្ងៃទី22កក្កដាលោកឌូតាតេអះអាងពីការធានាថាការអនុវត្តកិច្ចព្រមព្រៀងជាមួយចិនគឺអាចជៀសបាននៅចំនួនសមុទ្រចិនខាងត្បូងលោកឌូតាតេត្រូវបានស្រង់សម្ដីដូចនេះដោយសារព័ត៌មានហុងកុង South China Morning Post ថានេះគឺជាការពិតហ្វីលីពីនគឺជាម្ចាស់សមុទ្រភាគខាងលិចតែចិនកំពុងកាន់កាប់លោកថែបានប្រឡូយពាក្យឲ្យដឹងទៅថានៅកោះសម្បនិមិត្តរបស់ចិនមានតាំងកាំជ្រួចផ្លោងរាប់គ្រឿងដែលអាចបាញ់ឈ្មោះមកកាន់ហ្វីលីពីនឲ្យខ្ទេចត្រឹមតែ7នាទីសម្ដីរបស់លោកឌូតាតេហាក់បារម្ភពីសវត្ថិភាពប្រជាពលរដ្ឋហ្វីលីពីនខ្លាំងជាងបាត់ទឹកដីទៅទៀតលោកឌូតាតេប្រមានពលរដ្ឋខ្លួនថាបើអ្នកចង់ឲ្យម៉ារីនរបស់យើងដេញពួកនេសាទចិនគឺគ្មាននរណាម្នាក់នៃពួកគេអាចត្រឡប់មកផ្ទះយើងវិញបានឡើយតំបន់ដែលឌូតាតេប្រកាសថាបើកឲ្យមានចិននេសាទគឺជាដែនទឹកនៃតំបន់សម្បូរត្រីជាខ្លាំងតំបន់នេះកាលពីមួយខែមុនគឺជាទីតាំងដែលទូកនេសាទហ្វីលីពីនត្រូវបានទូកនេសាទចិនបុកហើយធ្វើឲ្យលិចតាមភូមិសាស្ត្រសមុទ្រហ្វីលីពីនខាងលិចគឺសំដៅដល់មួយផ្នែកនៃដែនទឹកមានចំនួនក្នុងសមុទ្រចិនខាងត្បូងលោកឌូតាតេបានបញ្ចេញព័ត៌មានទៅសាធារណជនទីថាជំនួបរបស់លោកដំបងជាទ្វេភាគីកាលពីខែតុលាឆ្នាំ2016គឺលោកបានប្រាប់លោកស៊ីថាហ្វីលីពីននឹងប្រន្តបត្តិការចម្រាញ់រ៉ែនៅតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ខ្លួនតែលោកជំរាបថាកាលនោះលោកស៊ីបានប្រាប់លោកវិញថាដោយដែលអ្នកដឹងស្រាប់ហើយថាតំបន់នោះជាតំបន់ចំនួនបើធ្វើដូច្នេះវានឹងធ្វើឲ្យចេញរឿងផ្សេងមិនខានឌូតាតេថាយើងនៅតែជាមិត្តកំហឹងបរិបប្រឆាំងភាពជាមេដឹកនាំរបស់លោកឌូតាតេពីមុខរដ្ឋសភាជាទីកន្លែងលោកឌូតាតេធ្វើសន្ទរកថាដើម្បីថ្លែងប្រាប់អំពីចំនួនសមាជិកខាងត្បូងជាមួយនឹងចិនគឺមនុស្សប្រមាណ5000នាក់បានជួបជុំអំពីវនីយឲ្យឌូតាតេឈប់ធ្វើជាមេដឹកនាំរបស់ខ្លួនទៀតទៅបាតុករបាននាំគ្នាដុតទង់ជាចិនថែមទាំងមានរុកលោកឌូតាតេនិងស៊ីជីងភីងចាប់ដៃគ្នាប្រធានដឹកនាំការប្រឆាំងជាកសិករម្នាក់បាននិយាយថាយើងរស់គ្រប់គ្រាន់ហើយនឹងរដ្ឋាភិបាលរបស់លោកនៅពេលនេះដែលមានតែគោលនយោបាយសម្លាប់មនុស្សសម្លាប់មនុស្សភាពជាប្រធានាធិបតីរបស់ឌូតាតេគឺកំពុងរិះរោចគ្រប់មជ្ឈបាយសម្លាប់រដ្ឋធម្មនុញ្ញរបស់យើង
ឌូតតេបានបង្ហាញភាពទន់ភ្លន់ជាមួយចិនឡើងវិញគឺបន្ទាប់ពីលោកបានស្រែកឲ្យអាមេរិកនាំនាវាទី7ទៅកាន់សមុទ្រចិនខាងត្បូងហើយវាប្រហារចិនតែម្ដងទៅលោកថាបើអាមេរិកធ្វើបានគឺលោកជិះលើនាវាផ្ទុកយន្តហោះនោះហើយនាំទ័ពហ្វីលីពីនទៅជាមួយផងដើម្បីវាយចិនតែរឿងនេះអាមេរិកនៅស្ងៀមស្ងាត់ស្រាប់តែលោកឌូតតេប្រកាសអនុញ្ញាតឲ្យទូកនេសាទចិនចូលទៅដែនទឹករបស់ហ្វីលីពីនហើយចាត់ទុកថាដើម្បីកុំឲ្យមានសង្គ្រាមជាមួយនឹងចិនក្រុមបាតកោដែលមើលទៅសុទ្ធតែជាអ្នកនេសាទនឹងក្រុមជាតិនិយមខ្លាំងបានសម្ដែងការខកចិត្តជាខ្លាំងពួកគេបានទាមទារឲ្យលោកឌូតតេដកសេចក្តីសម្រេចនេះវិញពួកបាតកោបានដុតរូបទិញមងរបស់លោកឌូតតេនិងទង់ជាតិចិនក្រុមបាតកោហៅលោកឌូតតេថាជាមេដឹកនាំខ្លាំងខ្លាយគឺខ្លាំងតែពលរដ្ឋខ្លួនឯងហើយកំសាកជាមួយនឹងចិនយ៉ាងណាសេចក្តីថ្លែងការណ៍របស់លោកឌូតតេទៅកាន់អ្នកស្ដាប់ជាង 2,000 នាក់មានទាំងសមាជិកសភាពួកទូតក្រុមមន្ត្រីរដ្ឋាភិបាលគឺឌូតតេបានឆ្លៀតយកឱកាសនោះស្ដីបន្ទោសទៅកាន់រដ្ឋាភិបាលរបស់លោកប្រធានាធិបតីមុនគឺ Benigno Aquino ចំពោះការធ្វើឲ្យបាត់បង់កោះ Spratly និងថ្មប៉ប្រះទឹកមួយចំនួននៅ Pagandiban នៅពេលលោកឌូតតេថ្លែងចប់គឺលោក Antonio Copio អនុប្រធានតុលាការកំពូលបានជំទាស់ការអះអាងរបស់លោកប្រធានាធិបតីលោកថាមហាអំណាចជាច្រើនកំពុងតែជួយហ្វីលីពីនដើម្បីទប់ទល់នឹងចិនលោកបាននិយាយប្រាប់សារព័ត៌មាន ABS CBN ថាមហាអំណាចកងនាវាចររបស់បរទេសមានជាអាតអាមេរិកអង់គ្លេសបារាំងអូស្ត្រាលីជប៉ុននិងកាណាដាបន្តធ្វើសមយុទ្ធកងនាវាចរនៅសមុទ្រចិនខាងត្បូងរួមទាំងសមុទ្រហ្វីលីពីនភាគខាងលិចដោយបង្ហាញថាប្រទេសចិនមិនមែនជាកម្មសិទ្ធិរបស់ខ្លួនទោះមកប្រឹងនេសាទនិងកសាងកោះសពនិមិត្តនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក៏ដោយទោះជាយ៉ាងណាក៏ដោយរដ្ឋធម្មនុញ្ញហ្វីលីពីនចែងយ៉ាងច្បាស់ថាតំបន់ដែនទឹកនៅទីនោះគឺសម្រាប់តែអ្នកនេសាទហ្វីលីពីនប៉ុណ្ណោះ